បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube លុយហេង6395ជាទីមេត្រីថ្ងៃនេះខ្ញុំបាទបង្ហាញមន្តគាថាឥតិពិសោដែលមានឈ្មោះថាទូសទិដែលមានអានុភាពប្រើបាន100គុណចឹងនេះគឺជារូបយន្តនៃមន្តគាថាឥតិពិសោទូសទិនឹងឯងមុនចាប់ផ្ដើមរៀននៅមន្តគាថានេះបងប្អូនដែលមាននៅទីអាសនៈកុំភ្លេចអុជធូបអុជទៀននៅទីអាសនៈជាមុនសិនរួចហើយធ្វើបទនមស្ការរំលឹកដល់គុណព្រះរតនត្រ័យជាមុនសិនចឹងគាថារតនីគុណព្រះរតនត្រ័យបងប្អូនទាំងអស់គ្នាអាចសូត្រពាក្យថានមោតស្សៈភគវតោអរិហតោសម្មាសម្ពុទ្ធស្សៈបងប្អូនទាំងអស់គ្នាសូត្រគ្រប់បញ្ចប់ហើយថ្វាយបង្គំព្រះម្ដងឬក៏ប្រើមេពុទ្ធនិមិត្តទី1ក៏បានមេពុទ្ធនិមិត្តទី2ក៏បានសម្រាប់អរតនីគុណព្រះរតនត្រ័យបន្ទាប់ពីចប់កិច្ចអរតនីគុណព្រះរតនត្រ័យរួចរាល់ហើយបងប្អូនសូត្រនៅគិថាអញ្ជើញគុណគ្រូឬក៏រតនីគុណគ្រូចប់នៅគិថាអញ្ជើញគុណគ្រូហើយបងប្អូនអាចសូត្រនៅមុនគិថាបើកពន្លឺញៀនដូចជាមេមង្គតព្រះពុទ្ធឬក៏មេបណ្ដោបារមី10ឬក៏មេឥតិពិសោពន្លឺរតនចរណៃក៏បានបងប្អូនអាចសូត្របន្ថែមនៅមុនគិថាជាប្រភេទសីមាការពារខ្លួនជាសីមាដែលយើងប្រើសម្រាប់ការពារខ្លួនយើងមុនពេលយើងចាប់ផ្ដើមរៀននៅមុនគិថាឥតិពិសោអញ្ចឹងសីមានៅក្នុងឥតិពិសោមានច្រើនមេបងប្អូនអាចប្រើនៅសីមាណាមួយដែលបងប្អូនចេះណាឬក៏អាចសូត្រនៅមេឥតិពិសោលុតជើងសេះក៏បានក៏ជាប្រភេទសីមាដែរអញ្ចឹងសីមាមានច្រើនណាបងប្អូនស្រឡាញ់មេសីមាមួយណាបងប្អូនសូត្រមេមួយនឹងចោះបន្ទាប់ពីយើងសូត្រនៅមេគិថាសីមាការពារខ្លួនរួចរាល់ហើយបងប្អូនអាចយកមន្តគិថាដែលយើងត្រូវសិក្សាត្រូវរៀនសូត្រហ្នឹងមកសូត្របរិកម្មជាលក្ខណៈភិវិនីមិនកំណត់ជំនុនចប់ក៏បានភិវិនី3ចប់ក៏បានភិវិនី7ចប់ក៏បាន9ចប់12ចប់21ចប់36ចប់56ចប់រហូតដល់108ចប់តាមពេលវេលាដែលយើងមានចឹងរូបដែលខ្ញុំបង្ហាញនេះគឺជារូបយន្តមេឥតិពិសោទុសទិចឹងចំពោះពាក្យថាទុសទិចឹងទុសទិឬក៏តសទិនេះបានន័យថាទិសទាំង10ណាទិសទាំង10ចឹងមេនេះប្រើខាងការពារក៏បានខាងការពារក៏យើងប្រើបានខាងពន្លឺរតនចរណៃក៏យើងប្រើបានណាចឹងមេនេះមានអនុភាពខាងការពារក៏បានខាងបើកពន្លឺរតនចរណៃក៏បាននិយាយខ្លីយើងប្រើទៅតាមចិត្តដែលយើងអធិដ្ឋានយើងចង់ប្រើខាងណាមុនគិថានេះនឹងតម្រូវទៅខាងនឹងឯងជាងមុនគិថានេះមិនត្រឹមតែប្រើខាងការពារសត្រូវទាំង10ទិសហើយក៏អាចប្រើសម្រាប់បង្ក្រាបសត្រូវទាំង10ទិសក៏បានដែរកម្ចាយសត្រូវទាំង10ទិសក៏បានដែរហើយមេនេះក៏ជាមេដែលប្រើសម្រាប់បើកពន្លឺញៀនឬក៏យើងហៅថាពន្លឺរតនចរណៃណាឲ្យយើងឆាប់ដឹងរឿងរ៉ាវដំណឹងផ្សេងឬក៏យើងមាននិស្ស័យទទួលបាននៅមុនគិថាផ្សេងដែលយើងអង្គុយបរិកម្មនៅមេគិថាណាមួយមិនថាមេនៅក្នុងពុទ្ធនិមិត្តទាំង14មេក្តីឬក៏មេតិពិសោផ្សេងជាក្តីដែលយើងស្រឡាញ់ពេញចិត្តយើងអាចអង្គុយបរិកម្មទៅនឹងអាចមាននិស្ស័យយើងដឹងអំពីរបៀបនៃការប្រើប្រាស់នៃមន្តគិថានីមួយចឹងនេះគឺជារូបយន្តនៃមន្តគិថាទុសទិឬក៏យើងថាអតិពិសោ10ទិសណា10ទិសចឹងឥឡូវដើម្បីកុំឲ្យខាតពេលវេលាបងប្អូនយូរខ្ញុំមុននឹងចាប់ផ្ដើមខ្ញុំសូមបង្ហាញអំពីដំណមសិនចឹងដំណមមិនពិបាកខ្លាំងទេបងប្អូនដែលរក្សានៅសិល5បានបងប្អូនអាចរៀននៅមុនគិថានេះបានហើយ
ហើយបើបងប្អូនមិនទាន់មានអាសនៈទេបងប្អូនអាចលើកនៅម្រាមដៃ10ប្រណម្ឡើងនឹកដល់គុណឪពុកគុណម្ដាយគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃនិងគុណគ្រូបាអាចារ្យហើយបងប្អូនក៏ជាបុគ្គលដែលមាននូវភាពសុចរិតទៀងត្រង់មិនខឹងមិនក្រោធមិនឆេវឆាវចិត្តស្ងប់ចិត្តត្រជាក់ណាយើងរៀនបានប៉ុន្មានមេទៅតាមឧបនិស្ស័យដែលយើងមានចោះជាងឥឡូវខ្ញុំសូមបង្ហាញអំពីអក្សរនៅក្នុងយ័ន្តនេះសិនជាងអក្សរនៅក្នុងយ័ន្តនេះផ្ដើមចេញពីមេអតិពិសោពេញអង្គឬក៏យើងហៅថាមេពុទ្ធនិមិត្តទី2ណាដែលយើងសូត្រថាអតិពិសោភគវីអរហង្គសម្មាសម្ពុទ្ធោវិជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិស័កណាគេពុរិស័កតមៈសារថិសត្ថាទិវមនុស្សនាងពុទ្ធោភគវិតិអញ្ចឹងជាមេតិពិសោពេញអង្គឬក៏មេពុទ្ធនិមិត្តទី2នឹងឯងចឹងមេនេះចាប់ផ្ដើមចេញពីពាក្យថាអ៊ីមកណាអ៊ីចឹងចេញពីអ៊ីមកណាចឹងមេនេះយើងអានជាសំឡេងដើមណាសំឡេងដើមយើងអានជាសំឡេងដើមមកណាចឹងអ៊ីសាមណវិតមៈតិមាបងប្អូនអាចមើលតាមគំនូសយ័ន្តដែលខ្ញុំសរសេរបង្ហាញនេះបានណាចឹងខ្ញុំអត់បានបង្ហាញជាគំនូសយ័ន្តមួយទេបើខ្ញុំបង្ហាញទៀតកាន់តែយូរណាកាន់តែយូរចឹងបងអាចផ្ទៀងជាមួយអក្សរដែលខ្ញុំបានសរសេរវិញណាចឹងឥឡូវខ្ញុំសូមបង្ហាញតែម្ដងចឹងមុនគេថាអតិពិសោទស្សទិសឬក៏ទិសទាំង10នេះខ្ញុំបាទសរសេរជាលក្ខណៈ7ពីរឋានណា7ពីរឋានក្នុងមួយឋានហ្នឹងគឺមានចំនួន8តួអក្សរសរុបចូលគ្នាទៅគឺមានចំនួន56តួអក្សរណាត្រូវតាមបែបបទពុទ្ធគុណធម្មគុណ56តួអក្សរនឹងឯងគឺមានលក្ខណៈពេញអង្គនឹងឯងចឹងមេនេះអានជាសំឡេងដើមបានន័យថាមានពាក្យ33ពាក្យសត្វ1ពាក្យតមនិងពាក្យបានជាងឥឡូវខ្ញុំអាននៅក្នុងឋានទី1អានថាអ៊ីសាមណវិតមៈតិមាអ៊ីសាមណវិតមៈតិមាឋានទី2សាមទូមនុបិសាមបញ្អសាមទូមនុបិសាមបញ្អឋានទី3សាសោពុទ្ធណោនុភៈសាណាំងសាសោពុទ្ធណោនុភៈសាណាំងឋានទី4តរៈពុទ្ធិធោសុកៈធោតរៈពុទ្ធិធោសុកៈធោចឹងមានសំឡេងរំខានហ្នឹងណាវាវិកៈរោសត្វភៈអជាវាវិកៈរោសត្វភៈអជាចានេះពាក្យសត្វណាវាវិកៈរោសត្វភៈអជាកន្លែងនេះក៏ជាមេវិសេសមួយណាតោពុថាកៈរៈចៈលោរិតោពុថាកៈតោពុថាកៈរៈចៈលោរិចឹងមេកន្លែងនេះក៏ជាមេពិសេសមួយដែរទេវីហង្រៈកសៈវតិទេវីហង្រៈកសៈវតិចឹងបងប្អូនរៀនមួយថ្ងៃបងប្អូនរៀនមួយឋានក៏បានណាមួយថ្ងៃយើងរៀនឋានទី1នេះចេះទៅណាឋានទី1ចេះទៅចឹងបានន័យថាមួយថ្ងៃយើងរៀនមួយឋានអិសាមណវិតមៈតិមាឲ្យចាំស្ទាត់មកថ្ងៃទី2យើងរៀនសាមនុមនុបិសាមបញ្អមកសាមទូមនុបិសាមបញ្អចឹងមេខ្លីៗហ្នឹងបើសិនជាយើងមានឧបនិស្ស័យគ្រូមុននៅក្នុងដែលជាអ្នករក្សានៅមេហ្នឹងលោកអនិមិត្តមកប្រាប់យើងក្នុងនិមិត្តបង្ហាញនិមិត្តឲ្យយើងឃើញថាមេនឹងប្រើខាងអី
ចំពោះមេខ្លីណាដូចជាមេអ៊ីសាមណវិតមតិមាហ្នឹងប្រើខាងអីឬក៏សាមទូមនុបិសាមបញ្អប្រើខាងអីឬក៏សាសោពុទ្ធណោនុភៈសាណាំងប្រើខាងអីឬក៏យើងផ្ទុយមកវិញណាំងសាភៈនុណោពុទ្ធសោសាប្រើខាងអីចឹងមេនឹងពួកអ្នកសូត្រ3ចប់ក៏បានសូត្រ7ចប់ក៏បាន12ចប់21ចប់36ចប់56ចប់រហូតដល់108ចប់តាមពេលវេលាដែលយើងមានណាដែលយើងមានយើងអាចអង្គុយបរិកម្មបានណាអង្គុយបរិកម្មមិនកំណត់ចំនួនចប់ក៏បានដែរជាងមេនេះបងប្អូនរៀនពីលើមកក្រោមក៏បានណារៀនពីលើមកក្រោមក៏បានអាចរៀនពីលើមកក្រោមណាពីពាក្យថាអ៊ីសាមសាតៈវាតោតេអ៊ីសាមសាតៈវាតោតេសាមទូសោរៈវិពុវិចៃរៀនពីលើមកក្រោមក៏បានចឹងខ្ញុំបង្ហាញមិញហ្នឹងគឺខ្ញុំបង្ហាញជាមេអនុឡោមបានន័យថាសូត្រពីឋានទី1នេះពីលេខ1នេះសូត្រពាក្យថាអ៊ីសាមណវិតមតិមាហ្នឹងរហូតដល់ឋានទី7នេះវាទេវីហង្រៈកសវតិចឹងមេហ្នឹងគឺជាមេអនុឡោមណាជាអនុឡោមហ្នឹងប្រើជាសំឡេងដើមសូត្រជាសំឡេងដើមហ្នឹងគឺមានអនុភាពប្រើខាងការពារក៏បានណាការពារសត្រូវទាំង10ទិសហ្នឹងមិនឲ្យបៀតបៀនយើងបានយើងចង់ប្រើខាងកម្ចាយមហាកម្ចាយសត្រូវទាំង10ទិសក៏បានបង្ក្រាបសត្រូវទាំង10ទិសក៏បានគឺអាស្រ័យទៅលើចិត្តយើងណាចិត្តយើងជាអ្នកអធិដ្ឋានប្រើណាហើយមេហ្នឹងបើយើងប្រើខាងពលឺរតនចរណៃបានន័យថាយើងប្រើខាងពលឺរតនចរណៃហ្នឹងគឺជាមេដែលសូត្របើកពលឺញាណណាឲ្យយើងដឹងណាយើងដឹងរឿងរ៉ាវផ្សេងឬក៏យើងសូត្រនៅមុនគិថាអ្វីផ្សេងហ្នឹងរឹតតែពូកែដែលយើងមានរិទ្ធមានដែលចេះបារមីនឹងឯងបើបងប្អូនប្រើខាងពន្លឺបារមីអតិពិសោពន្លឺរតនៈហ្នឹងបងប្អូនអាចសូត្រជាសំឡេងបំបែកវិញណាប្រើជាសំឡេងបំបែកវិញស្ទុះលឿនជាងណាចឹងបងប្អូនប្រើជាសំឡេងបំបែកបងប្អូនសូត្រនេះអ៊ីសណវិតមតិមាវិញណាសូត្រកាលណាឃើញសាមសូត្រទៅជាស័កវិញណាសូត្រជាសំឡេងបំបែកហើយពាក្យស័កនេះទៅជាស័កដែរណាហើយពាក្យតមនិងពាក្យប៉ាន់រក្សាដដែលមកណារក្សាដែរមកបងប្អូនប្រើសូត្រខាងអតិពិសោពន្លឺរតនចរណៃឲ្យមានដែលចេះមានបារមីខ្លាំងពូកែយើងរៀនមេអីក៏បកែយើងសូត្រមេអីក៏បកែចឹងតកតងជាមួយមេទស្សទិសនេះឬក៏យើងហៅថាតសទិសនេះជាមេដែលមានអនុភាពប្របាំង100គុណចឹងទស្សទិសឬក៏តសទិសនេះបានន័យថាទិសទាំង10ណាទិសទាំង10យើងប្រើជារនាំងការពារខ្លួនគឺជាសីមាក៏បានយើងប្រើខាងបង្ក្រាបសត្រូវក៏បានណាមេហ្នឹងចឹងមេហ្នឹងយើងប្រើខាងការពារក៏បានដែរបងប្អូនមើលទៅលើរូបយន្តឃើញស្ទើរតែជាកំផែងខ្សែការពារណាចឹងប្រើបានច្រើនយ៉ាងទៅតាមចិត្តដែលយើងអធិដ្ឋាននៅក្នុងអតិពិសោត្បិតតែមេនឹងមានអនុភាព100គុណមែនប៉ុន្តែបើយើងសូត្រហើយយើងមិនអធិដ្ឋានចិត្តប្រើខាងណាទេមុនគិថានឹងមិនដឹងថាយើងចង់ប្រើខាងណាដែរចឹងដើម្បីឲ្យមុនគិថានឹងស្គាល់យើងឬក៏ដឹងថាចិត្តយើងនឹងចង់ប្រើខាងណាទើបមុនគិថានឹងបង្វែរទៅតាមចិត្តយើងហើយមេនេះមិនត្រឹមតែប្រើខាងការពារទេសូម្បីតែខាងមេត្តាមហានិយមនឹងក៏ប្រើបានដែរប៉ុណ្ណាតាមចិត្តអធិដ្ឋានទេដោយសារមេនេះជាមេទុសទិសបានន័យថាទិសទាំង10នឹងឯងសូត្រឲ្យមានសេរីសួស្តីមានលៀបមានជ័យការពារសត្រូវអីហ្នឹងបងប្អូនសូត្រជាសំឡេងដើមណាសំឡេងដើមបានន័យថាពាក្យសាមមាន3ពាក្យស័ព្ទមាន1តមនិងប៉ានគឺសូត្រជាសំឡេងដើមហើយបងប្អូនសូត្រខាងបង្ក្រាបសត្រូវកំចាយសត្រូវ
បងប្អូនប្រើជាសំឡេងបំបែកស្ទុះលឿនជាងសំឡេងដើមណាបងប្អូនប្រើខាងឥតិពិសោពន្លឺរតនចរណៃហ្នឹងក៏បងប្អូនប្រើជាសំឡេងបំបែកដែរទើបស្ទុះលឿនជាងសំឡេងដើមចឹងរូបដែលបង្ហាញនេះគឺជារូបឥតិពិសោទស្សទិសឬក៏តសទិសដែលមានភាពប្រើបាន100គុណចឹងខាងក្រោមនេះគឺជាមន្តគិថាដែលខ្ញុំសរសេរចេញពីយ័ន្តខាងលើនឹងឯងបងប្អូនអាចយកមន្តគិថាទាំង7ឋាននេះមកអង្គុយបរិកម្មមិនកំណត់ចំនួនចប់ក៏បានឬក៏សូត្រកំណត់ចំនួនចប់ក៏បានតាមពេលវេលាដែលយើងមានណាបងប្អូនសូត្រហើយបងប្អូនអធិដ្ឋានចិត្តណាបងប្អូនប្រើខាងណានឹងបានពូកែខាងនឹងឯងហើយបើបងប្អូនមាននិស្ស័យលោកនឹងប្រាប់យើងនៅមេគិថាខ្លីៗណាខ្លីអាចជាមេ8ម៉ាត់ដូចជាមេវីវិកៈរោសัตភៈអជីនឹងប្រើខាងអីឬពេលខ្លះលោកឲ្យជាលក្ខណៈសាដានវិញណាដូចមកលោកឲ្យថាតិវៈសកៈរៈហាំងវិតេនឹងប្រើខាងអីឬក៏តេតោវិតសាសៈអ៊ីចឹងកណាយើងសូត្រសាដានយើងប្រើសំឡេងបំបែកដែរណាដូចជាខ្ញុំសូត្រអនុឡោមអញ្ចឹងសូត្រពីឋានទី1មកដល់ឋានទី7នេះខ្ញុំប្រើជាសំឡេងដើមប៉ុន្តែបើខ្ញុំសូត្រជាលក្ខណៈសាដានឬក៏បដិឡោមឬក៏បញ្ច្រាស់ទៅវិញខ្ញុំប្រើសំឡេងបំបែកដែរណាដូចជាបើយើងសូត្រពីតិវៈកៈតិវៈសកៈរៈហាំងវិតេរិលោចរៈកៈថាពុតោជាអភៈសៈចឹងកន្លែងសៈណាជាអភៈសៈចឹងកណាសូត្រសាដានពាក្យស័ព្ទហ្នឹងទៅជាសៈវិញណាជាអភៈសៈរោកៈវិវាធោកៈសុធោថេពុទ្ធរតៈណង្សាភៈនុណៅពុទ្ធសោសាកន្លែងនេះពិសេសប៉ុណ្ណាកន្លែងណង្សាភៈនុណៅពុទ្ធសោសានេះពិសេសនេះមាននេះពិសេសលេខនេះមួយអបញ្សៈចឹងកន្លែងសានមកសៈណាអបញ្សៈពេនុមៈទុសៈមាតិមៈទួមវិណសៈអ៊ីចឹងកាលណាខ្ញុំសូត្រជាសាដានឬក៏បញ្ច្រាស់ឬក៏បដិឡោមយើងត្រូវប្រើសំឡេងបំបែកណាទើបត្រូវតាមក្បួនឥតិពិសោចឹងមេនេះគឺមានច្រើនណាបងប្អូនចង់រៀនជាលក្ខណៈលោតជាងសេះបងប្អូនគូជាគំនូសលោតជាងសេះមកចង់រៀនអ្វីផ្សេងទៀតតាមទម្រង់ដែលមានណាចឹងមេនេះយើងចង់រៀនជាលោតជាងសេះក៏បានយើងចង់រៀនជាឥតិពិសោពន្លឺរតនចរណៃក៏បានចង់រៀនជាសីមាបែងដានក៏យើងរៀនបានចឹងចង់រៀនជាមេផ្សេងទៀតបងប្អូនអាចរៀនបានណាយើងមានគំនូសសម្រាប់សម្គាល់នៃមេនីមួយបានចឹងតកតងនឹងមេឥតិពិសោដែលមានឈ្មោះថាទស្សទិសឬក៏តសទិសនេះដែលមានអនុភាព100គុណខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះប្រសិនបើការអត្ថាធិប្បាយរបស់ខ្ញុំបាទមានកន្លែងណាខ្វះខាតឬក៏លើសលួសត្រង់ចំណុចណានោះសូមពុកបងប្អូនទាំងអស់គ្នាខន្តីអធិស្ឋានរូបខ្ញុំបាទផងបាទអរគុណសូមជម្រាបលាសូមរងចាំតាមដានទស្សនានៅវីដេអូក្រោយទៀត